ខ្លួនចូលមកក្នុងកុំព្យូទ័រតិចមើលឃើញ slow អត់ចាសសូមជម្រាបសួរទៅដល់បងបងដែលជាអតិថិជនរបស់ Harry Thor Fashion ដូចជាបងបងដែលតែងតែតាមដានរាល់វីដេអូ live ជាពី Page Harry Thor Fashion តផងដែរចាសហើយនៅវេលាម៉ោង6កន្លះនេះដែរនេះខ្ញុំនឹងធ្វើការ live បង្ហាញជាមួយនឹង mode កាបូបទៀតហើយគឺសម្រាប់កាបូបតូចតូចសម្រាប់កូនក្មេងចាសអឺនិយាយទៅគឺ mode ថ្មីថ្មីដែលយើងទើបតែនាំចូលនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងណាចាំបងបងក៏អាចតាមដានវីយូជាមួយនឹងវីដេអូ live នឹងហើយអឺបកចំពោះបងបងនេះគាត់ចូលវីយូចាអាចចុច like ហើយចុច share ម្នាក់មួយផងក៏បានដែរណាដើម្បីរំលែកជាមួយនឹងចែករំលែកជាមួយនឹងម៉ូតថ្មីថ្មីដែលនាងខ្ញុំធ្វើការបង្ហាញនៅក្នុងថ្ងៃនេះជូនទៅដល់បងបងតែម្ដងចាឬក៏បងបងគាត់ចង់សាកសួរពីព័ត៌មានឬក៏ចង់ដឹងពីអឺអីឬជាតម្លៃឬក៏ជាប្រភេទសាច់ក្រណាត់អីបងបងគាត់អាច comment នៅលើ comment នឹងមកចាអាចចូល comment បានណាចាអត់អីទេមិនចាំបាច់ថាតើតាទិញបាន comment ទេណាចាអាចសាកសួរបានចំពោះបងបងនៃគាត់ចូល view នឹងអាចសួរសាកសួរបានណានាងខ្ញុំធ្វើការឆ្លើយទីផ្លាជាមួយនឹងបងបងបានតែម្ដងចាឲ្យ complete ណាជួយចុច like ហើយជួយ share ម្នាក់មួយផងដើម្បីចែករំលែកនឹងម៉ូដថ្មីថ្មីក៏ដូចជាមួយនឹង style ក៏ម៉ូដថ្មីថ្មីផងដែរចាចាហើយឥឡូវនេះដែរនឹងខ្ញុំនឹងធ្វើការ live បង្ហាញជាមួយនឹងម៉ូដកាបូបតែម្ដងជាមួយនឹងម៉ូដកាបូបថ្មីថ្មីរបស់កូនក្មេងតូចតូចដែលយើងទើបតែនាំចូលនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងចាឥឡូវនេះខ្ញុំធ្វើការ live បង្ហាញជាមួយនឹងម៉ូដកាបូបតូចជាមួយសិនជាមួយនឹងកាបូបនេះសម្រាប់កូនក្មេងតូចតូចណាចាគឺគាត់អាចធ្វើការអត់ស្ពាយទៅដើរលេងឬក៏ស្ពាយទៅញ៉ាំការកម្មវិធីអីចាបើសិនជាបងបងគាត់អាចធ្វើការកម្ងជូនទៅដល់ខាងចាអញមិនចាំបាច់ថាកម្ងកូនទេចំពោះបងបងគាត់មានជាប្រភេទក្មួយស្រីមានក្មួយស្រីបងស្រីឯហ្នឹងគឺអាចធ្វើការកម្ងបានជាមួយនឹងកាបូបនេះណាចាម៉ូតហ្នឹងគឺយើងទៅតែនាំចូលមកនៅក្នុងថ្ងៃនឹងផ្ទាល់តែម្ដងជាមួយនឹងម៉ូតកាបូបនេះចាដែលគេលេងធ្វើជាប្រភេទកាបូបរៀងស្ទើរឆងស្ទើរមូលអាចធ្វើការកាន់ក៏បានឬក៏អាចធ្វើការជាប្រភេទរៀងស្ពាយឈៀងក៏បានដែរណាព្រោះឯនៅពីខាងក្នុងគឺយើងមានជាខ្សែខ្សែជាប់មួយទៀតនៅពីខាងក្នុងសម្រាប់ឲ្យគាត់ធ្វើការស្ពាយក៏បានឬក៏កាន់យួរក៏បានដែរចានិយាយទៅគឺស្អាតណាគេលេងធ្វើជាប្រភេទពណ៌គោលពណ៌មាសចាដែលមានលេងឡាយជាមួយនឹងអក្សរធីនៅពីខាងមុខបែបនេះចាស្អាតមែនតើជាមួយនឹងកាបូបមួយនេះសម្រាប់ពណ៌វិញគឺយើងមានរហូតដល់3ពណ៌សម្រាប់ធ្វើការជ្រើសរើសជាមួយនឹងកាបូបហ្នឹងណាចាអាចធ្វើការជ្រើសរើសបានម៉ូតនេះម៉ូតថ្មីចារៀងខ្ជូតខ្ជូតទៀតហើយតម្លៃវិញក៏សមរម្យដែរចាគឺយើងមាន3ពណ៌មានពណ៌ផ្កាឈូកនេះពណ៌ផ្កាឈូកណាចាមានពណ៌ខ្មៅនេះពណ៌ខ្មៅចាពណ៌ខ្មៅក៏ស្អាតដែរពណ៌ខ្មៅគឺយើងពាក់ជាមួយយើងកាន់ជាមួយប្រភេទរ៉ូបឬក៏ប្រភេទអាវអីគឺវាអត់រើសណាចាប្រភេទពណ៌ខ្មៅគឺវាអត់សូវរើសជាមួយនឹងសម្លៀកបំពាក់យើងទេចាចាហើយមកពណ៌ទៀតគឺពណ៌ក្រហមចាខ្ញុំសុំតោះគឺពណ៌មាសនៅលើដៃនេះខ្ញុំនេះណាចាគឺយើងមាន3ពណ៌ហ្នឹងសម្រាប់ឲ្យគាត់ធ្វើការជ្រើសរើសអាចធ្វើការកម្ងបានកម្ងជូនបងស្រីកូនស្រីឬក៏ក្មួយអីអញ្ចឹងណាចាគឺបានដូចគ្នាណាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងតម្លៃកាបូបនឹងតែម្ដងអញ្ចឹងបងបងគាត់អាចធ្វើការកម្ងបាននិយាយទៅគឺសុបសងតែជាម៉ូថ្មីថ្មីដែលយើងទៅតែនាំចូលនៅក្នុងថ្ងៃនឹងតែម្ដងចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងលេខកូដជូនទៅដល់បងបងតែម្ដងណាចានេះតម្លៃ12ដុល្លារកន្លះរៀងឆ្ងាយតិចដូចសត្វរៀងខ្ញុំធ្វើការដាក់បង្ហាញដើម្បីឲ្យបងបងគាត់បានឃើញជាមួយនឹងម៉ូតកាបូបណា
ចាគឺតម្លៃ12ដុល្លារកន្លះមានជាការសមាជិកគឺនៅសល់តែ10ដុល្លារតែប៉ុណ្ណោះជាមួយនឹងម៉ូតកាបូបនេះចាគឺតម្លៃសមរម្យមែនតែនហើយម៉ូតស្អាតទៀតបើសិនជាបងបងគាត់ប្របាកស្វែងរកជាមួយប្រភេទកាបូបអាចតាមដានជាមួយនឹងវីដេអូ online នឹងហើយឬក៏អាចញៀនពេលអាចអញ្ជើញមកដល់ហាងផ្ទាល់ក៏បានដែរយើងនៅមានម៉ូតច្រើនទៀតណាចាតម្លៃ12ដុល្លារកន្លះមានជាការសមាជិកគឺនៅសល់តែ10ដុល្លារណាចាំបើសិនជាបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់ខំងជូនបងភ្លាមៗតែម្ដងចា៎ BB ហើយមនេះទីចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយអូខមិនចុះខមវិញមើលមើលអត់ឃើញអូចុះខមអត់ចុះខមអើបងពាក់មានពណ៌ខ្លះចាបងអានេះខ្ញុំពាក់គឺមានតែមួយពណ៌ហ្នឹងឯណាគឺពណ៌លឿងនៅលើខ្លួននេះខ្ញុំនេះចាសុំតបផងដោយសារតានេះខ្ញុំពិបាកមើលជាមួយនឹង comment តិចចានេះខ្ញុំដាក់រៀងឆ្ងាយចានេះខ្ញុំសុំរៀងដាក់ខាងទៅមុខតិចដើម្បីងាយស្រួលឲ្យបងបងគាត់មើលណាជាមួយនឹងប្រភេទម៉ូតថ្មីថ្មីចាជាមួយនឹងម៉ូតអាននៅលើខ្លួននេះខ្ញុំហ្នឹងគឺមានតែមួយពណ៌ឯងចាបើសិនជាបងបងគាត់ចូលចិត្តជាប្រភេទរៀង spec spec ចាគឺអាចធ្វើការជ្រើសរើសបានចាក៏ស្អាតដែរណារៀងអលងចាំចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តទៀតជូនទៅដល់បងបងតែម្ដងចាជាមួយនឹងប្រភេទកាបូបនេះក៏ស្អាតដែរម៉ូតនេះនិយាយទៅគឺនៅក្នុងថ្ងៃហ្នឹងខ្ញុំធ្វើការបង្ហាញជូននឹងគឺសុទ្ធសឹងតែជាម៉ូតថ្មីថ្មីទាំងអស់តែម្ដងអត់មានម៉ូតដែលយើងរីស្តុកចូលវិញទេណាចាគឺម៉ូតថ្មីថ្មីទាំងអស់តែម្ដងជាមួយកាបូបនេះគឺគាត់អាចធ្វើការឲ្យកូនកូនតូចតូចស្ពីទៅសាលាឬក៏ស្ពីទៅដើរលេងក៏ស្អាតដែរចាគាត់អាចដាក់អីវ៉ាន់គាត់បានច្រើនដែរពួកអីទំហំនៅពីខាងក្នុងគឺធំចាពីខាងក្នុងគឺគេលេងបែបនេះចាអាចមានជាខ្សែសម្រាប់ស្ពាយណាគឺមានជាខ្សែសម្រាប់ស្ពាយឈៀងចាពីខាងមុខគឺគេលេងធ្វើរាងខ្ជូតគេធ្វើជាប្រភេទរាងតិចសាយនៅពីខាងមុខគឺមានជារូបរាងមូលបែបនេះចាហើយពណ៌គឺគេលេងធ្វើជាប្រភេទពណ៌ផ្កាឈូកឡាយជាមួយនឹងរូប sticker រូបឆ្មាបែបនេះចាគឺស្អាតមែនតើហើយសម្រាប់ពណ៌ក៏យើងមានតែមួយពណ៌ហ្នឹងឯណាគឺពណ៌ផ្កាឈូកហើយសម្រាប់ទំហំវិញគឺអត់ធំខ្លាំងទេគឺមកល្មមតែម្ដងសម្រាប់ក្មេងៗគាត់ធ្វើការស្ពាយណាបើសិនជាធំពេកក៏អត់ស្អាតដែរជាមួយនឹងប្រភេទកាបូបបែបនេះចាអញ្ចឹងមកបងក៏អាចធ្វើការកំងជូនពួកគាត់បានចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងលេខកូដតែម្ដងណាចាតម្លៃនេះគឺមានតម្លៃ12ដុល្លារហេបជួយមែនចាមានតម្លៃ12ដុល្លារ75សេនណាមានជាការសមាជិកគឺនៅសល់តែ10ដុល្លារ20សេនតែប៉ុណ្ណោះជាមួយនឹងម៉ូតកាបូបនេះអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហេបផ្ញើទៅកាន់ Page Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កំងជូនបងភ្លាមភ្លាមតែម្ដងណាចារៀងឆ្ងាយតិចចាបើសិនជានេះខ្ញុំធ្វើការដាក់បង្ហាញដើម្បីឲ្យបងបងគាត់បានមើលឃើញជាមួយនឹងម៉ូតច្រើនចាអញ្ចឹងអាចធ្វើការថតជាមួយនឹងលេខកូដនឹងបានណាអាវនឹងមានសាយអីខ្លះបងចាបងអាវនៅលើខ្លួននេះខ្ញុំនឹងអត់មានសាយសម្រាប់ធ្វើការជ្រើសរើសណាគឺយើងមានតែមួយទំហំឯងគឺទំហំ free size ធំខ្លាំងហើយអាវនេះអត់លក្ខណៈថាវាអត់អត់ហឹបនឹងខ្លួននេះណាគឺលក្ខណៈរាង swag swag ចាបងមកដល់គាត់មានកឡូ5ជាងអីហ្នឹងក៏ពាក់ត្រូវដែរចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តទៀតជូនទៅដល់បងបងតែម្ដងចាជាមួយប្រភេទម៉ូតកាបូបនេះវិញម្ដងគឺស្ពាយឈៀងដូចគ្នាហើយក៏ស្អាតដែរចាគឺលេងធ្វើជាប្រភេទរៀងរៀងវែងបែបនេះអត់វែងនេះនិយាយទៅគឺគេធ្វើរៀងស្ទើរវែងស្ទើរជ្រុងស្ទើរមូលស្ទើរជ្រុងជាមួយនឹងប្រភេទកាបូបនេះ
ចាហើយពណ៌វិញគឺយើងមានតែមួយពណ៌នឹងដូចគ្នាគឺពណ៌ផ្កាឈូកហើយសាច់នេះស្អាតខ្លាំងណាសាច់ឡើងតុនតែម្ដងជាមួយកាបូបនេះចាដែលនៅកន្លែងផ្នែកពីខាងលើនេះគឺគេលេងធ្វើជាប្រភេទរៀងត្បូងត្បូងនៅកន្លែងផ្នែកខាងលើនេះទៀតពីរជួរចាហើយគឺគេលេងធ្វើជាប្រភេទតិចនៅទាំងសងខាងណាចាសម្រាប់ក្មេងៗគឺគាត់នឹងតែស្រឡាញ់តែម្ដងជាមួយប្រភេទបែបនេះហើយសម្រាប់ពីខាងមុខគឺគេមានដាំជាត្បូងមូលធំៗនៅកន្លែងផ្នែកពីខាងមុខទៀតណាចាសម្រាប់ពីខាងក្នុងវិញគឺធំចាអត់តូចទេណាជាមួយនឹងកាបូបនេះអាចដាក់បានច្រើនដែរចំពោះគាត់មានការស្ពាយទៅសាលារៀនឬក៏ស្ពាយទៅដើរលេងអីហ្នឹងក៏បានដូចគ្នាចាអញ្ចឹងបងៗក៏អាចធ្វើការជ្រើសរើសបានជាមួយនឹងប្រភេទកាបូបនេះនិយាយទៅគឺអត់ធំអត់តូចគឺមកល្មមសម្រាប់ក្មេងៗតែម្ដងពី5ចាសតែតម្លៃវិញគឺមានតម្លៃ12ដុល្លារមានជាការសមាជិកនៅសល់តែ $9.40តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កម្រងជូនបងភ្លាមភ្លាមតែម្ដងណាចាសតម្លៃសមរម្យហើយក៏បោកម៉ូតស្អាតស្អាតទៀតម៉ូតថ្មីដែលយើងទៅតែនាំចូលតែម្ដងមនុស្សធំអាចប្រើបានអូចាសបងមនុស្សធំអាចប្រើបានដូចគ្នាចាសអាចប្រើបានណាពួកអីក៏បោកប្រភេទនេះអឺយើងស្ពាយទៅគឺរៀងលក្ខណៈថារៀងខ្ជូរខ្ជូរជាមួយប្រភេទបែបនេះណាចាអាចដាក់បានជាមួយនឹងទូរស័ព្ទអីក៏អឺលុយអីគឺបានចាកាបូបនេះរៀងធំដែរណាចាឥឡូវនេះយើងធ្វើការបង្ហាញជាមួយនឹងម៉ូថ្មីជាបន្តទៀតជូនទៅដល់បងបងតែម្ដងចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតនេះជាបន្តម៉ូតនេះរៀងធំបន្តិចធំជាងម៉ូតមិញណាបើសិនជាចង់បានរៀងធំដាក់អីវ៉ាន់បានច្រើនអាចធ្វើការជ្រើសរើសជាមួយប្រភេទកាបូបនេះបានចានិយាយទៅមិនថាបងបងចាំបាច់តកូនក្មេងទេព្រោះអីសារម៉ូតនេះខ្ញុំធ្វើការបង្ហាញជាមួយប្រភេទកាបូបតូចៗហ្នឹងណាបងបងតែគាត់ធំធំក៏គាត់អាចប្រើបានដែរគាត់ធ្វើការកម្រងយកទៅប្រើប្រាស់តែម្ដងដោយសារតាវារៀងខ្ជូតខ្ជូតណាចាអាចស្ពីដាក់ទៅកម្មវិធីព្រោះអីម៉ូតរៀងស្អាតស្អាតជាមួយកាបូបក្មេងក្មេងចាកាបូបនេះគឺគេលេងធ្វើជាប្រភេទស្បែករៀងអាឡូងចារៀងតុនដែលនៅផ្នែកពីខាងមុខគឺគេលេងធ្វើជាប្រភេទរៀងក្រុមភ្នែកហើយមានជាបោចាមានជាស្លឹកត្រចៀកពីរបែបនេះហើយសម្រាប់ពីខាងក្នុងវិញគឺធំណាពីខាងក្នុងអត់តូចទេដាក់បានទូរស័ព្ទពី3ក្នុងកាបូបនេះចាហើយសម្រាប់ពណ៌វិញគឺយើងមានច្រើនពណ៌សម្រាប់ពណ៌គឺយើងមានរហូតដល់4ពណ៌មានពណ៌នេះពណ៌ផ្កាឈូកចានេះពណ៌ផ្កាឈូកណាពណ៌ខ្មៅពណ៌ខ្មៅក៏បានដែរបងបងតែគាត់ធំធំអីក៏គាត់អាចប្រើបានដែរជាមួយកាបូបនេះហ៎ចានេះពណ៌ខ្មៅចាមានពណ៌ត្រាវចានេះពណ៌ត្រាវណាហើយនឹងមួយពណ៌ទៀតគឺពណ៌ក្រហមចាពណ៌ក្រហមពណ៌ក្រហមហើយនឹងពណ៌ខ្មៅគឺស្អាតដូចគ្នារៀងលិចតែម្ដងជាមួយប្រភេទពីរពណ៌នេះនេះខ្ញុំចូលចិត្តពណ៌ខ្មៅនិងពណ៌ក្រហមណាចាហើយក៏ស្អាតដែរសម្រាប់បងបងគឺគាត់អាចធ្វើការស្ពាយបានហើយតម្លៃក៏សមរម្យដែរឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដកាបូបនេះតែម្ដងណាចាដែលតម្លៃវិញគឺមានតម្លៃ $13.75មានជាការសមាជិកគឺនៅសល់តែ $11តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់ធ្វើការដាក់ខំមកជូនបងភ្លាមភ្លាមតែម្ដងជាមួយនឹងម៉ូតកាបូបនេះចាដែលពណ៌វិញគឺយើងមាន4ពណ៌ហ្នឹងសម្រាប់បងបងធ្វើការជ្រើសរើសគឺមានពណ៌ខ្មៅពណ៌ផ្កាឈូកពណ៌ត្រាវហើយនិងពណ៌ក្រហមណាអាចធ្វើការជ្រើសរើសបាន4ពណ៌ហ្នឹងចា
ចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តជាមួយនឹងម៉ូតកាបូបដៃវិញម្ដងជាមួយនឹងកាបូបនេះសម្រាប់បងបងគឺគាត់អាចប្រើប្រាស់បានដូចគ្នាបើមិនជាបងបងគាត់ចូលចិត្តជាប្រភេទកាបូបរាងតូចតូចណាចាហើយម៉ូតនេះគឺនិយាយទៅគឺម៉ូតថ្មីដូចគ្នាដែលយើងទៅតែនាំចូលនៅក្នុងថ្ងៃនឹងផ្ទាល់ណាចាគឺគេលេងធ្វើជាប្រភេទស្បែករាងអឡងពណ៌ផ្កាឈូកជាមួយនឹងតុក្កតាពីរនៅខាងមុខបែបនេះចាហើយសម្រាប់ពីខាងលើគឺគេលេងធ្វើជាប្រភេទខ្សែអង្កាំខ្សែអង្កាំនេះរាងភ្លឺស្អាតមែនទែនណាដែលអាចធ្វើការកាន់យួរក៏បានឬក៏អាចធ្វើការស្ពាយចាហៀងក៏បានដែរព្រោះឲ្យពីខាងក្នុងវិញគឺយើងមានពីខាងក្នុងគឺយើងមានជាខ្សែសម្រាប់បងបងគាត់អាចធ្វើការដាក់ស្ពាយក៏បានឬក៏កាន់ក៏បានណាជាមួយនឹងកាបូបនេះចាចាគឺគេមានជាខ្សែសម្រាប់ស្ពាយក៏បានកាន់ក៏បានចាហើយស្អាតមែនទែនសាច់កាបូបវិញគឺឡើងតុនតែម្ដងអត់រឹងទេណាចាហើយឡងទៀតហើយក៏ធំណាស់យីទៅគឺមកល្មមសម្រាប់គាត់ធ្វើការកាន់តែម្ដងហើយសម្រាប់ពណ៌វិញគឺយើងមាន2ពណ៌មានពណ៌កាឈូកហើយនិងពណ៌កាស្តាំងចាមាន2ពណ៌នេះណាចាមួយយ៉ាងម្នាក់2ពណ៌ហ្នឹងគឺអាចធ្វើការជ្រើសរើសបានគឺស្អាតដូចគ្នាពណ៌កាស្តាំងហើយនិងពណ៌កាឈូកនេះចា243ចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដតែម្ដងណាចាដែលតម្លៃវិញគឺមានតម្លៃ12ដុល្លារមានជាការសមាជិកគឺនៅសល់តែ9ដុល្លារ60តែប៉ុណ្ណោះជាមួយនឹងកាបូបនេះណាចាដែលពណ៌គឺយើងមាន2ពណ៌ដោយដែលនាងខ្ញុំធ្វើការបង្ហាញជូនបងបងអញ្ចឹងបើសិនជាបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់ខំងជូនមកភ្លាមៗតែម្ដងណាចាបើសិនជាពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ឬក៏អាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែក៏បានដូចគ្នាបើសិនជាបងបងគាត់ចង់បានរៀងឆាប់រហ័សណាខ្លាចថាធ្វើការឆាតទៅរៀងយូរអាចឆាតអាចរៀងរងចាំឡេតបន្តិចដោយសារតែមានអតិថិជនគាត់ធ្វើការកំងច្រើនណាចាគាត់ធ្វើការកំងច្រើនអញ្ចឹងនៅពេលដែលខាងក្រុមគេគាត់ធ្វើការ reply ជូនបងបងគឺបានម្នាក់ចាបានតែម្ដងមួយឯងអញ្ចឹងបើសិនជាបងគាត់ធ្វើការឆាតទៅច្រើនអាចហៀងឡេតបន្តិចណាតែបើសិនជាចង់បានរៀងឆាប់រហ័សអាចខលជាលេខទូរស័ព្ទចាំជាមួយនឹងលេខកូ6ខ្ទង់ចាខលទៅដល់ខាងក្រុមការងារទៅគាត់នឹងធ្វើការដាក់កំងជូនមកភ្លាមៗតែម្ដងចាឆាប់រហ័សមែនតើបើសិនជាបងគាត់ខលជាលេខទូរស័ព្ទវិញចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តជូនទៅដល់បងបងតែម្ដងជាមួយនឹងកាបូបនេះចាចង់ច្រឡំចាម៉ូតនេះគឺស្រដៀងគ្នាជាមួយនឹងម៉ូតមុនដែលនាងខ្ញុំធ្វើការបង្ហាញគ្រាន់តែម៉ូតមុនគឺគេធ្វើជារាងលៀតធម្មតាហើយសម្រាប់ម៉ូតនេះគឺគេធ្វើជាប្រភេទមានរាងរូបតុក្កតានៅផ្នែកពីខាងមុខចាគឺគេលេងឡាយបែបនេះចាគឺគេធ្វើជារូបតុក្កតារាងខ្ជូតមែនតែនមិនថាកូនក្មេងប្រើបានកូនក្មេងប្រើបានណានេះមនុស្សធំក៏ប្រើបានដែរហើយចារាងរបៀបថាលក្ខណៈថារាងខ្ជូតខ្ជូតជាមួយនឹងប្រភេទកាបូបបែបនេះចាសម្រាប់ទំហំវិញគឺមកល្មមណាចាពីខាងក្នុងអាចដាក់បានទូរស័ព្ទបានមួយជាមួយនឹងកាបូបនេះចាហើយសម្រាប់ពណ៌គឺយើងមាន2ពណ៌ជាមួយនឹងប្រភេទកាបូបដែលយើងខ្ញុំធ្វើការបង្ហាញនេះគឺយើងមានពណ៌គោលចាពណ៌មាសនេះពណ៌មាសណាចាពណ៌មាសក៏ស្អាតដែរឃើញរាងភ្លឺភ្លេជាមួយប្រភេទកាបូបពណ៌មាសនេះហើយមួយពណ៌ទៀតគឺយើងមានពណ៌ប្រាក់ចារាងមួយយ៉ាងម្នាក់2ពណ៌នេះ244ចាអាចធ្វើការជ្រើសរើសបានណាគឺស្អាតកលីបមែនតែនម៉ូតថ្មីថ្មីចំពោះក្មេងក្មេងតូចតូចអាចធ្វើការកំងជូនកូនស្រីក្មួយស្រីឬក៏បងស្រីបានណាចាចាដែលតម្លៃវិញគឺមានតម្លៃ12ដុល្លារមានជាការសមាជិកគឺនៅសល់តែ9ដុល្លារ60សេនតែប៉ុណ្ណោះជាមួយនឹងម៉ូតកាបូបនេះ
អញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេកូនឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងព្រមព្រៀងតែម្ដងណាចា៎មកមើលមុខទៀតទេចាអញ្ចឹងបងបងក៏អាចធ្វើការកម្មងបានណាម៉ូតស្អាតស្អាតខ្ជូតខ្ជូតចាម៉ូតថ្មីទៀតនិយាយទៅគឺយើងទៅដាក់ចូលមកនៅក្នុងថ្ងៃនឹងតែម្ដងជាមួយនឹងម៉ូតកបបនេះចាហើយនឹងមកម៉ូតទៀតមកម៉ូតនេះមនុស្សធំក៏អាចប្រើបានដូចគ្នាចាមកលម្អតែម្ដងកាន់ទៅញ៉ាំការកម្មវិធីកម្មវិធីអីគឺបានដូចគ្នាណាជាមួយនឹងប្រភេទកបបនេះចាសម្រាប់កបបនេះគឺគាត់អាចធ្វើការស្ពាយក៏បានឬក៏កាន់យួរក៏បានដែរចាឲ្យសាច់ស្អាតមែនតើគឺគេលេងធ្វើជាប្រភេទកលាកលាហើយសាច់ឡើងទន់តែម្ដងជាមួយនឹងប្រភេទកបបនេះណាចារៀងធំគេធ្វើរៀងឆុងបែបនេះម៉ូតនេះមនុស្សធំក៏ប្រើបានដែរព្រោះអីរៀងធំលម្អមដែរចាសហើយសម្រាប់ពីខាងក្នុងគឺធំណាពីខាងក្នុងគឺយើងមានពីរជាន់ពីរថ្នាក់បែបនេះចាសអាចធ្វើការកាន់ក៏បានឬក៏អាចធ្វើការស្ពាយចង្ហៀងក៏បានដែរជាមួយនឹងកបបនេះចាសព្រោះអីគេមានជាខ្សែនៅពីខាងក្នុងមួយទៀតណាជាមួយនឹងកបបហ្នឹងចាសហើយសម្រាប់ពណ៌គឺយើងមានពីរពណ៌គឺមានពណ៌ផ្កាឈូកស្រាលហើយនឹងមកពណ៌ទៀតគឺពណ៌ពណ៌ផ្ទៃមេឃនៅលើដៃនេះខ្ញុំនេះណាចាសមកពណ៌ទៀតពី38ចាគឺយើងមាន3ចា2000ហ្នឹងណាអាចធ្វើការជ្រើសរើសបានម៉ូតនេះម៉ូតថ្មីតែម្ដងចាដែលតម្លៃនេះគឺមានតម្លៃ14ដុល្លារកន្លះមានជាការសមាជិកគឺនៅសល់តែ11ដុល្លារ60តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនមកព្រមព្រៀងតែម្ដងចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តទៀតជូនទៅដល់បងបងតែម្ដងណាចានេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីម៉ូតនេះគឺអាចប្រើបានទាំងធំទាំងតូចដូចគ្នាបងបងតែគាត់កូនក្មេងក៏ប្រើបានបងបងក៏គាត់អាចប្រើបានដូចគ្នាណាចាកបបនេះគឺជាប្រភេទកបបស្ពាយហើយសម្រាប់ពីខាងក្នុងវិញក៏ធំដែរព្រោះអីគឺគេលេងធ្វើជាប្រភេទរាងមូលចាពីខាងក្នុងណាទោះគេធ្វើជាប្រភេទរាងមូលអញ្ចឹងយើងអាចដាក់អីវ៉ាន់បានច្រើនវារាងធំដែរសាច់វិញគឺជាប្រភេទសាច់ឡើងទន់ណាសាច់នេះអត់ហឹងទេដែលគេលេងធ្វើជាប្រភេទស្បែករាងអឡងចាស់ជាមួយនឹងកបបនេះសុំលេខកូនអាវបដាច់មកអូយមិនតោងចាបងចាំផ្លែតណានេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូនអាវជូនបងតែម្ដងអត់មានទេបបាយកាមេរ៉ាដាក់ឲ្យគាត់ហ្នឹងអត់ឃើញចានេះបងលេខកូដអាងណាបើសិនជាបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងព្រមព្រៀងតែម្ដងជាមួយនឹងម៉ូតអាងនេះចាអាចថតបានណាចាហើយឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូតកបបនេះវិញម្ដងសម្រាប់បងប្អូនគាត់អាចធ្វើការកំងបានម៉ូតកបបនេះចាអាចប្រើបានតែមកបងធំធំក៏ប្រើបានបងក្មេងក្មេងតូចតូចក៏គាត់អាចប្រើបានដូចគ្នាណាចាហើយស្អាតទៀតម៉ូតឡើងខ្ជូរតែម្ដងហើយសម្រាប់ពណ៌វិញគឺយើងមាន3ពណ៌ដូចគ្នាគឺមានពណ៌ខ្មៅចានេះពណ៌ខ្មៅណាមានពណ៌ប្រាក់ចានេះពណ៌ប្រាក់
នឹងមួយពណ៌ទៀតគឺពណ៌មាសចាយើងមាន3ពណ៌ហ្នឹងណាចាពណ៌មាសអាចធ្វើការជ្រើសរើសបានឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដ240ចាតម្លៃវិញគឺមានតម្លៃ5ដុល្លារកន្លះនេះជាការសមាជិកគឺនៅសល់តែ4ដុល្លារ40សេនតែប៉ុណ្ណោះអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហាផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងភ្លាមៗតែម្ដងជាមួយនឹង mode នេះចា៎ចា៎ហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹង mode ថ្មីជាបន្តគឺយើងនឹងមាន3 mode ទៀតចា៎ជាមួយនឹង mode កាបូបណាចា៎ឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹង mode កាបូបស្ពាយវិញម្ដងកាបូបនេះចំពោះក្មេងៗដែលគាត់អាយុតបតែបាន2ខួបឬក៏3ខួបអីហ្នឹងចាពី3ឆ្នាំនេះគឺអាចស្ពាយបានដូចគ្នាចាគឺគេលេងមកធ្វើរៀងខ្ជូតមែនតើពីខាងមុខនេះគឺគេធ្វើជាប្រភេទរៀងហឹងចារៀងហឹងហូបកូនទាបែបនេះសម្រាប់ពីខាងក្រោយចាហើយខ្សែវិញគឺគេធ្វើជាប្រភេទខ្សែពុកណាចាគឺធ្វើរៀងតន់តន់អាចធ្វើការស្ពាយអត់ឈឺនិងស្មាក្មេងៗហ្នឹងចាហើយសម្រាប់ពីខាងក្នុងគឺអាចដាក់បានច្រើនចាពីខាងក្នុងវិញក៏ធំដែរណាកាបូបនេះអត់អត់នេះទេចាពីខាងក្នុងគឺគេធ្វើបែបនេះចានិយាយទៅគឺស្អាតមែនតែនចាគឺគេលេងធ្វើជារៀងមូលដាក់ទូរស័ព្ទដាក់ទូរស័ព្ទបានអត់អល់ចាបងវងវតនាចាដាក់ទូរស័ព្ទឲ្យបងអាចជួយបច្ចេកនេះខ្ញុំបានទេចាចាជាមួយនឹងកាបូបហ្នឹងគឺអាចធ្វើការជឿរើសចំពោះកូនកូនតូចតូចដែលគាត់មានអាយុមួយឆ្នាំពីរឆ្នាំអីហ្នឹងនិយាយតើគឺ2ឆ្នាំចាប់2ឆ្នាំ3ឆ្នាំអាចធ្វើការស្ពាយបានហើយរៀងល្មមតែម្ដងហើយសម្រាប់ពណ៌គឺយើងមានជាពណ៌សម្រាប់ធ្វើការជ្រើសរើសដូចគ្នាចាគឺយើងមាន3ពណ៌មានពណ៌នេះពណ៌ខៀវចាមួយពណ៌ទៀតគឺពណ៌ផ្កាឈូកនេះពណ៌ផ្កាឈូកណាកាបូបមិនចាបងអានេះគឺជាប្រភេទកតាស្ពាយសម្រាប់កូនក្មេងតូចតូចគាត់អាចស្ពាយទៅសាលាទៅអីហ្នឹងណាចាហើយមកពណ៌ទៀតគឺពណ៌លឿងពណ៌លឿងខ្ជិលខ្លាំងហ្នឹងចាគឺមាន3ពណ៌ហ្នឹងណាគឺមានពណ៌លឿងពណ៌ផ្ទៃមេឃហើយនិងពណ៌ផ្កាឈូកអាចធ្វើការជ្រើសរើសយកពណ៌មួយណាក៏បានដូចគ្នា231ចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដជូនទៅដល់បងបងតែម្ដងចាខ្ញុំធ្វើការຕົកជាមួយនឹងកាបូបនេះសិនចាតម្លៃវិញគឺមានតម្លៃ11ដុល្លារជាមួយនឹង mode កាបូបបាញ់មិញនេះចាមានជាការសមាជិកគឺនៅសល់តែ8ដុល្លារ8តែប៉ុណ្ណោះណាអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហាផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងណាអើដូចអ្នកលក់ម៉ាចាបង mode អានៅលើខ្លួននាងខ្ញុំគឺ8ដុល្លារ75សេនចាចាំមានតម្លៃ8ដុល្លារ75សេនជាមួយនឹងម៉ូតអានៅលើខ្លួនខ្ញុំចាអនេះលេខកូដកាបូបបាញ់មិញណាអាចធ្វើការថតជាមួយនឹងលេខកូដនឹងហាផ្ញើទៅកម្មវិធី Little Fashion បានខាងក្រុមការងារគាត់នឹងធ្វើការដាក់ខំមកជូនបងចាចាម៉ូតអានឹងក៏ស្អាតដែរនិយាយទៅរៀងអាឡុងអាឡុងអាចធ្វើការពាក់ទៅដើរលេងក៏បានឬក៏ពាក់ជាប្រចាំថ្ងៃក៏បានដែរចាហើយណាមួយ
មានជារូតនៅពីខាងមុខទៀតរូតហ្នឹងយើងអាចធ្វើការរូតទាំងអស់ក៏បានឬក៏ចង់លេងម៉ូដធ្វើជារូតពាក់កណ្ដាលក៏បានដែរណាចាស់រៀងលក្ខណៈរៀងស្វែកស្វែកអាចពាក់ជាមួយប្រភេទខោកបយខ្លីឬក៏ជាប្រភេទខោរៀងហឹបរៀងជើងវែងអីហ្នឹងក៏ស្អាតដែរណាជាមួយនឹងម៉ូដអានអញ្ចឹងគឺអត់ធ្វើជាមួយខោឯងកបបមិញក្មេងប្រើបានអត់ចាបងកបបអរគុណចាំបងចង់សួរពីកបោបហ្នឹងឬក៏កបោបតូចតូចដែលនាងខ្ញុំធ្វើការបង្ហាញក្មេងប្រុសប្រាប់បានចាំបងកបោបហ្នឹងគឺអាចប្រាប់បានទាំងក្មេងប្រុសទាំងក្មេងស្រីតែម្ដងណាគាត់មានអាយុមួយឆ្នាំ2ឆ្នាំ3ឆ្នាំឡើងទៅគឺអាចប្រើបានចា2ឆ្នាំឡើងអីគឺអាចប្រើបានហើយចាអត់ធំទេណាហើយក៏អត់ធ្ងន់ដែរនិយាយទៅគឺរៀងស្រាលងាយស្រួលក្នុងការស្ពាយកាបូបមនុស្សធំប្រើបានចាបងចំពោះកាបូបនៅខាងមុខហ្នឹងសម្រាប់មនុស្សធំគឺគាត់អាចប្រើបានដូចគ្នាចាអឺពួកអីសម្រាប់ក្មេងក្មេងក៏គាត់អាចប្រើបានមនុស្សធំក៏គាត់អាចប្រើបានដែរចាវារៀងទំហំអីគឺមកល្មមរៀងលក្ខណៈថារៀងខ្ជូលខ្ជូលជាមួយប្រភេទកាបូបបែបនេះណាចាអញ្ចឹងបងៗគាត់អាចធ្វើការជ្រើសរើសបានម៉ូតនេះគឺម៉ូតថ្មីហើយចំណែងទៀតអាចប្រើបានទាំងកូនក្មេងក៏ប្រើបានបងៗគាត់បងៗអីគឺគាត់អាចប្រើប្រាស់បានដូចគ្នាមិនថាប្រើបានតែកូនក្មេងទេជាមួយកាបូបនេះអីក៏អាចប្រើបានដែរលក្ខណៈរៀងខ្ជូលខ្ជូលណាចាកាន់ទៅកម្មវិធីអីបានដូចគ្នាបើមិនជាបងៗគាត់ស្រឡាញ់ជារបៀបរៀងខ្ជូលខ្ជូលអាចធ្វើការជ្រើសរើសបានចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងកាបូបនេះវិញម្ដងចាកាបូបនេះក៏ស្អាតដូចគ្នាដែរសម្រាប់កូនក្មេងតូចតូចគាត់អាចធ្វើការស្ពាយទៅដើរលេងអីហ្នឹងណាចាអាចស្ពាយដើរលេងស្ពាយទៅសាលារៀនអីគឺបានគេធ្វើរៀងសប៉ែជាមួយកាបូបនេះមានឡាយជាមួយនឹងបោពណ៌ផ្កាឈូកនៅផ្នែកពីខាងមុខចាស្អាតមែនតើចាហើយសម្រាប់ពីខាងក្នុងណាគាត់អាចដាក់បានលុយចាដាក់លុយនៅក្នុងហ្នឹងបានហើយសម្រាប់ខ្សែគឺគេលេងធ្វើជាប្រភេទខ្សែបែបនេះខ្សែគឺគេលេងធ្វើជាប្រភេទខ្សែពណ៌មាសចាខ្សែដែកអញ្ចឹងអាចធ្វើការកំងបានជាមួយនឹងកបោបហ្នឹងគឺមានតែមួយពណ៌ហ្នឹងឯណាគឺពណ៌កាឈូកហៀងអឡងសុំមើលកាឈូកនឹងមានដៃបន្តិចកាឈូកមានដៃបងថេយ៉ងបងអឺម៉ូតកបោបកាឈូកមានដៃគឺយើងមាន2ណាចាគឺមាន2នេះគឺមានតុកតាហើយនឹងអត់តុកតាចាគឺអាចប្រើបានទាំង2វ័យដូចគ្នាណាបងៗដែលមានអឺវៃកណ្ដាលក៏ចាវៃកណ្ដាលចាបងបងមនុស្សធំក៏ប្រើបានកូនក្មេងក៏ប្រើបានណាពីរហ្នឹងណាចាអានេះក៏ស្អាតដែរចាអានេះក៏ស្អាតដូចគ្នាចាក៏មានពីរហ្នឹងណាចាchannel នឹងមែនចាំបងចង់សួរអានៅលើដៃនាងខ្ញុំនេះមែនបងអាចបញ្ជាក់ប្រាប់នាងខ្ញុំតិចមកនាងខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូនដើម្បីកុំឲ្យច្រឡំណាចាមួយនេះមែនហើយសម្រាប់អាហ្នឹងគឺយើងមាន2ពណ៌មែនមានតែ1ពណ៌ហ្នឹងឯណាគឺយើងមានពណ៌ផ្កាឈូកនេះចានេះពណ៌ផ្កាឈូកចាហើយមួយពណ៌ទៀតគឺមានពណ៌កាប់ស្តាំងចាមាន2ពណ៌ហ្នឹងមានតែពីរពណ៌ហ្នឹងទេហើយពណ៌ស្អាតដូចគ្នាផ្កាឈូកហើយនឹងកាប់ស្តាំងចាប្រើបានទាំងពីរវ័យតែម្ដងកូនក្មេងក៏ប្រើបានមនុស្សធំក៏ប្រើបានដែរទំហំគឺមកល្មមមកស្អាតតែម្ដងស្ពីទៅកម្មវិធីអីហ្នឹងណាចា248អ
អើបងបង្ហាញមិញអើបងបង្ហាញមិញមែនអានៅលើខ្លួននេះខ្ញុំហ្នឹងគឺតម្លៃ8ដុល្លារ75សេនចាគឺតម្លៃ8ដុល្លារ75សេនណាបងមកសុំឯកកបតិចណាចាបងថេយ៉ងនេះលេខកូដកបោដែលនាងខ្ញុំធ្វើការបង្ហាញបាញ់មិញណាគឺតម្លៃ14ដុល្លារកន្លះចាមានជាការសមាជិកគឺនៅសល់តែ11ដុល្លារ8តែប៉ុណ្ណោះចាសុំតោ11ដុល្លារ60សេនចាអាចធ្វើការកម្មងបានណាម៉ូតនេះម៉ូតថ្មីស្អាតចាបញ្ចិនអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេលីថតហ្វាសិនឬក៏ទុកជាមួយនឹងលេខទូរស័ព្ទមួយខ្សែហើយជាប់ជាមួយនឹងលេខកូដទាំង6ខ្ទង់នឹងទុកនៅលើខមមិននឹងមកខាងដល់ពេលដែលនាងខ្ញុំធ្វើការបង្ហាញចប់ខាងក្រុមការងារគាត់ធ្វើការតំណែងតំណងទៅបងវិញណាចាអលេកអានេះមិញបង្ហាញហើយនេះហើយហ៎លេខកូដណា249សុំសួរដំឡៃកាបូបតូច239ពីមិញសុំសួរដំឡៃកាបូបតូចពីមិញអូនចាបងកាបូបកាបូបតូចកាបូបមួយណាកាបូបរូបតុក្កតាកាបូបរូបតុក្កតាទេចាបងបងតុលាបងកាបូបកាបូបតូចពីរកាបូបនេះឬក៏កាបូបដែលនាងខ្ញុំលើកបង្ហាញបាញ់មិញអាចជួយបញ្ជាក់បានទេព្រោះអីនាងខ្ញុំធ្វើការបង្ហាញច្រើនពេកវល់មិនដឹងថាមួយណាណាកាបូបរូបតុក្កតាទេចាំបងនេះកាបូបរូបតុក្កតាណាបងម៉ាណែតចាមកច្រើនពេកតបញ្ជាក់ប្រាប់នាងខ្ញុំមិនបានដឹងណាចាចានេះកាបូបតុក្កតាមានពីរពណ៌ដូចគ្នាជាមួយនឹងតុក្កតាហ្នឹងចាបងជាមួយនឹងកាបូបនេះហ៎អមិញនាងខ្ញុំអត់ទាន់បានបង្ហាញជាមួយនឹងតម្លៃចាពណ៌ដូចគ្នាប៉ុន្តែនាងខ្ញុំយក2មកមិញចាស្អាតចាឥឡូវនាងខ្ញុំសូមការបង្ហាញជាមួយនឹងតម្លៃណា249ចាដែលតម្លៃនេះគឺមានតម្លៃ6ដុល្លារមានជាការសមាជិកគឺនៅសល់តែ4ដុល្លារ8តែប៉ុណ្ណោះណាអញ្ចឹងបើសិនជាបងបងពេញចិត្តអាចធ្វើការថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារក៏ធ្វើការដាក់ comment ជូនមកភ្លាមៗណាជាមួយកាបូបនេះចាតែ6ដុល្លារហើយនិយាយទៅគឺស្អាតហើយម៉ូតថ្មីទៀតដែលយើងទៅតែនាំចូលណាម៉ូតដែលនេះខ្ញុំធ្វើការបង្ហាញនេះគឺសុទ្ធសឹងតែជាម៉ូតថ្មីថ្មីទាំងអស់តែម្ដងជាមួយនឹងប្រភេទកាបូបអីនេះខ្ញុំធ្វើការឡាយបង្ហាញពីរដងហើយលោកមុននាំដូចជាមកសមមិនសមមិញខ្ញុំធ្វើការបង្ហាញម្ដងគឺយើងចូលថ្មីថ្មីឥឡូវគឺយើងចូលថ្មីទៀតគឺនេះខ្ញុំនឹងធ្វើការបង្ហាញជូនបងម្ដងទៀតអាចធ្វើការកម្មងបានណាចាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តទៀតគឺយើងនៅមាន2ម៉ូតទៀតចាគឺយើងនៅមានមួយម៉ូតនេះទៀតណាសម្រាប់បងបងគឺគាត់អាចធ្វើការកម្មងបានដូចគ្នាកាបូបនេះក៏ស្អាតដែរសម្រាប់ក្មេងៗទៅគាត់អាចធ្វើការស្ពាយទៅសាលាឬក៏ស្ពាយទៅដើរលេងក៏បានដែរតម្លៃនឹងមកមកណាត់ឃើញមកពេញបាយតម្លៃនឹង2សុំជួយមើលខមមិនតិចមើលមើលអត់ចាបងតុលាអាចចាំផ្លែណាចាបងតម្លៃហ្នឹងតែ1ឯណាអត់2ឯ1គឺ6ដុល្លារចាគឺតម្លៃ1ហ្នឹងគឺ6ដុល្លារជាមួយនឹងកាបូបតូចបាញ់មិញនេះច
ាកាបូបតូចហ្នឹងគឺ6ដុល្លារណាមានជាការសមាជិកគឺនៅសល់តែ4ដុល្លារអឺប៉ែទេចាតែមួយណាអត់ពីរទេដោយសារតែមិញហ្នឹងនាងខ្ញុំច្រឡំពណ៌ស្មើតែមាន2000នេះខ្ញុំយកមកពណ៌វិញស្រដៀងគ្នាចាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដថ្មីជាបន្តជាមួយនឹងកាបូបនេះវិញម្ដងចាកាបូបនេះក៏ស្អាតដែរតែគេលែងធ្វើជាប្រភេទសាច់ឡើងតុនតែម្ដងអើតម្លៃមែនចាអានៅលើខ្លួននាងខ្ញុំគឺតម្លៃ8.75ដុល្លារជាមួយនឹងម៉ូដអានេះគឺម៉ូដថ្មីដែលយើងទៅតែនាំចូលមកក្នុងថ្ងៃនេះផ្ទាល់តែម្ដងចាកំងទៅគឺដឹងថាស្រឡាញ់ហ្មងព្រោះអីសាច់ខ្នាតស្អាតហើយពាក់ស្អាតទៀតជាមួយនឹងអានេះអត់ប្រើជាមួយនឹងខោឯណាចាអូចាអរគុណច្រើនបងបងតុលាអាចធ្វើការកំងបានឬក៏ចង់សាកសួរពីម៉ូដអីផ្សេងផ្សេងគឺនាងខ្ញុំនឹងធ្វើការបង្ហាញហើយក៏ reply ជូនបងបងវិញដែរណារាល់ comment ដែលបងបងគាត់ធ្វើការសួរនាងខ្ញុំនឹងធ្វើការ reply ជូនចា reply ជូនទាំងអស់តែម្ដងមិនបាច់ខ្លាចថាតើតាបងបងគាត់ធ្វើការកំងបានហ៊ាន comment ទេណាចាអាចធ្វើការ comment បានក៏អត់អ្នកលក់ស្ងាត់ពេកចាអាចធ្វើការ comment សួរនាងខ្ញុំបាននាងខ្ញុំនឹងធ្វើការឆ្លើយរាល់ comment បងបងទាំងអស់តែម្ដងណាចាឆ្លើយបានទាំងអស់តែម្ដងជាមួយនឹងប្រភេទអីវ៉ាន់នៅក្នុងហាងនេះចាឥឡូវនាងខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងម៉ូដកាបូបនេះចាកាបូបនេះក៏ស្អាតដែរសាច់តុនគេលែងធ្វើជាប្រភេទបោរៀងធំនៅពីខាងមុខសម្រាប់ពីខាងក្នុងណានេះពីខាងក្នុងចាខ្ជូតមែនតែនក្មេងៗតូចៗអាយុមកខួបចាពីខួបជាងអីក៏អាចធ្វើការស្ពាយបានដែរគឺល្មមតែម្ដងចាហើយសម្រាប់ខ្សែគឺគេធ្វើជាប្រភេទខ្សែបែបនេះចាគឺគេធ្វើជាប្រភេទខ្សែរៀងតូចហើយសម្រាប់ពណ៌គឺយើងមាន2ពណ៌មានពណ៌ក្រហមនេះពណ៌ក្រហមណាខ្ញុំបង្ហាញចឹងចាសាច់ឡើងស្អាតតែម្ដងជាមួយនឹងកាបូបនេះចានេះពណ៌ក្រហមមកពណ៌ទៀតគឺពណ៌ខ្មៅពណ៌នេះលិចតែម្ដងណាពណ៌ខ្មៅក៏ស្អាតដែរពណ៌ខ្មៅធ្វើការស្ពីអត់ហើជាមួយនឹងប្រភេទពណ៌សម្លៀកបំពាក់ណាពណ៌ខ្មៅនេះចាអញ្ចឹងបងប្អូនក៏អាចធ្វើការជ្រើសរើសបាន274ចាក្លីបមែនតែនម៉ូតស្អាតណាម៉ូតថ្មីតែតម្លៃវិញគឺមានតម្លៃតែ4ដុល្លារណាជាមួយនឹងកាបូបនេះមានជាការសមាជិកគឺនៅសល់តែ3ដុល្លារ20តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងៗពេញចិត្តអាចជួយការថតជាមួយនឹងលេខកូដនឹងហេតុផ្ញើទៅកម្មផេក Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងភ្លាមៗតែម្ដងជាមួយនឹងម៉ូតកាបូប Bedding ខ្ញុំធ្វើការបង្ហាញនេះចាឬក៏អាចខលជាលេខទូរស័ព្ទក៏បានដែរបើសិនជាបងៗក៏អត់ចង់ធ្វើការឆាតខ្លាចចាំយូរអញ្ចឹងណាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតចុងក្រោយផងដែរម៉ូតកាបូបដូចគ្នាចាកាបូបនេះគឺគាត់អាចធ្វើការស្ពាយបានដូចគ្នាណាអោមានពណ៌អត់សុំកូដអានចាបងបងលីនអាននៅលើខ្លួននេះខ្ញុំគឺមានតែមួយពណ៌ហ្នឹងឯងណាគឺពណ៌លឿងចាបង្ហាញកូដមួយអត់អីបង្ហាញខ្លួនឯងក៏បានចានេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដអានចាតែតម្លៃវិញគឺមានតម្លៃ8.75ដុល្លារមានជាការសមាជិកគឺនៅសល់តែចាមានជាការសមាជិកគឺធ្វើការបញ្ចុះតម្លៃចំនួន 20% ពីលើទៀតជាមួយនឹងម៉ូតអាវនេះណាចាអាចធ្វើការថតជាមួយនឹងលេខកូដនឹងបាន254259សម្រាប់ពណ៌គឺយើងមានតែ1000ហ្នឹងឯងចាពណ៌នេះគឺម៉ូតថ្មីចាថ្មីទៅនេះតែថ្មីគឺនាំចូលក្នុងថ្ងៃនឹងតែម្ដងហើយសាច់ក្រណាត់ក៏ស្អាតដែរសាច់ក្រណាត់ឡើងក្រាស់ណាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាបន្តជាមួយនឹងកាបូបនេះចាសាច់វិញគឺគេធ្វើជាប្រភេទរាងកាឡាបែបនេះកាឡាគ្រៀងកាឡាផុសណារាងតុនតែម្ដងសាច់នេះចាសាច់ស្អាតខ្លាំងណាគេលែងធ្វើជាប្រភេទរាងផ្លេកផ្លេកពេលត្រូវភ្លើងទៅគឺខូចរាងភ្លឺផ្លេកផ្លេកណាចាហើយមានឡាយជាមួយនឹងផ្កាកាឡានៅផ្នែកពីខាងមុខនេះទៀតចាសម្រាប់ខ្សែគឺគេលែងធ្វើជាប្រភេទខ្សែដែក
ចាខ្សែវិញគឺមកល្មមណាអត់វែងខ្លាំងទេចាគឺស្ពាយគឺមកល្មមតែម្ដងសម្រាប់ពីខាងក្នុងគឺយើងមាន2ជាន់ចាគឺយើងមាន2ជាន់បែបនេះសម្រាប់ដាក់បានអីវ៉ាន់បានរៀងច្រើនដែរចាគេធ្វើជារូត2ជាន់ណាអញ្ចឹងអាចធ្វើការជ្រើសរើសបានសម្រាប់ពណ៌គឺយើងមានតែ1ពណ៌ហ្នឹងគឺពណ៌ផ្កាឈូករៀងស្លេកចាទី46ឥឡូវនេះខ្ញុំសុខនឹងធ្វើការបង្ហាញជាមួយនឹងលេខកូតតែម្ដងចាដែលតម្លៃគឺមានតម្លៃ6ដុល្លារកន្លះមានជាការសមាជិកគឺនៅសល់តែ5ដុល្លារ20តែប៉ុណ្ណោះជាមួយនឹងម៉ូតក៏កាបូបតូចបាញ់មិញណាអញ្ចឹងអាចធ្វើការជ្រើសរើសបានបើសិនជាពេញចិត្តជាមួយនឹងម៉ូតកាបូបនេះចាចាដោយសារតែមើលទៅរៀងឆ្ងាយបន្តិចចាដោយសារតែនាងខ្ញុំដាក់រៀងឆ្ងាយអញ្ចឹងដើម្បីឲ្យបងបងគាត់ងាយស្រួលមើលជាមួយនឹងម៉ូតកាបូបណាបើសិនជានាងខ្ញុំដាក់ចិត្តពេកបងបងគាត់មើលអត់ឃើញជាមួយនឹងម៉ូតកាបូបដែលនាងខ្ញុំធ្វើការបង្ហាញចារៀងឆ្ងាយបន្តិចណាចាអញ្ចឹងបងបងគាត់អាចធ្វើការកំងបានជាមួយនឹងម៉ូតកាបូបថ្មីថ្មីនាងខ្ញុំធ្វើការបង្ហាញនៅក្នុងថ្ងៃហ្នឹងចាគឺថ្មីថ្មីទាំងអស់តែម្ដងសូម្បីតែអាអ្នកលក់ធ្វើការបង្ហាញហ្នឹងក៏ថ្មីដូចគ្នាណាចំពោះបងបងគឺគាត់អាចធ្វើការកំងបានហើយចំពោះបងបងចាគាត់អាចចូលវីយូតាមដានជាមួយនឹងវីដេអូ live ជាពីភេក Little Fashion ចាគឺបានគឺព្រោះអីយើងធ្វើការ live ម្ដងគឺយើងធ្វើការបង្ហាញជាមួយនឹងម៉ូតសម្លៀកបំពាក់ថ្មីថ្មីជូនទៅដល់បងបងឬក៏បងបងគាត់អាចមានពេលវេលាច្រើនអាចអញ្ជើញមកដល់ហាងផ្ទាល់ក៏បានដែរណាចានៅក្នុងហាងយើងគឺមានជាមួយនឹងម៉ូតសម្លៀកបំពាក់ថ្មីថ្មីដែលយើងនាំចូលមកជារៀងរាល់ថ្ងៃរាល់ធ្វើការ live វីដេអូម្ដងគឺបង្ហាញជូនបងបងបានតែ10ម៉ូតទេអញ្ចឹងយើងមិនមែនមានតែ10ម៉ូតហ្នឹងឯងណាគឺយើងនៅមានច្រើនម៉ូតទៀតអញ្ចឹងបងបងគាត់អាចជួយមកមើលនៅហាងផ្ទាល់ក៏ស្រួលដែរអាចដឹងពីគុណភាពសាច់ក្រណាត់ហើយអាចលក់បាននៅទីហ្នឹងទៀតចាស់គឺងាយស្រួលមិនបាច់ចាំបាច់ខ្ជិលធ្វើការកំងក្រៃលើថាកំងទៅខុសទំហំអីអញ្ចឹងពិបាកដោពីរបីដងចាស់មកដល់ហាងគឺទិញម្ដងគឺហើយតែម្ដងណាអញ្ចឹងបងបងគាត់អាចជួយមកដល់ហាងផ្ទាល់ក៏បានដែលសាខារបស់ Little Fashion យើងគឺមាន2សាខាសាខាទី1គឺនៅលើផ្លូវ63ផ្លូវត្រសក់ផ្អែមទៅទៅមកបញ្ឈប់ជាមួយនឹងភោជនីយដ្ឋានសង់អេលីសេហើយនៅសាខាទី2គឺនៅចិត្តកោស្វៀនស្ទឹងមានជ័យថ្មីអាចជួយមកមើលនៅហាងមួយណាក៏បានដូចគ្នាណាពីហាងហ្នឹងគឺចាស់សម្រាប់ពីហាងយើងគឺមានតែ2សាខាហ្នឹងទេចាអញ្ចឹងឥឡូវហ្នឹងបងបងគាត់អាចធ្វើការសាកសួរពីព័ត៌មានផ្សេងផ្សេងរាល់ការ live វីដេអូជាពីភេក Little Fashion យើងគឺបងបងគាត់អាចសាកសួរពីព័ត៌មានបានចាខាងក្រុមការងារគាត់នឹងធ្វើការ reply រាល់ comment បងបងគាត់ធ្វើការសួរចាបើសិនជាបងបងគាត់ចង់សួរពីព័ត៌មានផ្សេងផ្សេងតម្លៃអាវថាសាច់ក្រណាត់មិនឬក៏ចង់បានជាប្រភេទមិនគាត់នឹងធ្វើការ reply ជូនបងបងវិញតែម្ដងណាចាមិនបាច់ខ្លាចថាចូលវីយូឲ្យអត់ហ៊ាន comment ទេចា comment មកអត់អីទេបងបងគាត់ខ្លាចថាតោះតែតេងបានចូល comment នេះណាចាអាចសាកសួរពីតម្លៃអាចសាកសួរពីសាច់ក្រណាត់ឬក៏ទំហំអីបានចាខាងក្រុមការងារគាត់នឹងធ្វើការ reply ជូនបងបងរាល់គ្រប់ comment តែម្ដងចាហើយនៅក្នុងពេលនេះដែរនាងខ្ញុំក៏បានបង្ហាញជាមួយនឹងម៉ូតកាបូបទាំង12ម៉ូតជូនបងបងរួមហើយដែរអញ្ចឹងបងបងក៏អាចធ្វើការខំងបានណាចាហើយក្នុងពេលនេះដែរនាងខ្ញុំក៏សូមអរគុណបងបងដែលតាមតាមដានរាល់វីដេអូរបស់ជិញពីភេក Little Fashion ផ្ទាល់ផងដែរចាជូនជាមួយនឹងនាងខ្ញុំនៅវេលាថ្ងៃស្អែកជាបន្តក្នុងពេលនេះដែរនេះខ្ញុំក៏សូមអរគុណសូមជម្រាបលាចេញពីនេះហេតុតិចមក